ប្រធានាធិបតីគីស៊ីស្ថានជំរុញឲ្យមានស្ថានភាពស្ងប់ស្ងាត់ក្រោយចំនួនដ៏សាហាវជាមួយនឹងតាជីគីស្ថានកាលពីថ្ងៃច័ន្ទប្រធានាធិបតីគីស៊ីស្ថានលោកសេឌីហ្សាបារូបានជំរុញប្រជាជនមានការជឿទុកចិត្តលើកងទ័ពនិងដៃគូយុទ្ធសាស្ត្ររបស់ខ្លួន ដោយបាននិយាយថាមិនចាំបាច់ត្រូវការកងកម្លាំងស្ម័គ្រចិត្តនៅតាមព្រំដែនជាមួយប្រទេសតាជីគីស្ថានទេមនុស្សយ៉ាងហោចណាស់100នាក់ត្រូវបានសម្លាប់នៅចន្លោះពីថ្ងៃទី14ដល់ថ្ងៃទី16ខែកញ្ញាឆ្នាំ2021លោកហ្សាបារូបាននិយាយនៅក្នុងសន្និសីទថាតាមទូរទស្សន៍នៅថ្ងៃកាន់បញ្ជាថាបាទគាត់បាននិយាយនៅតាមកញ្ចក់ទូរទស្សន៍ បានបញ្ជាក់ថាយើងបន្តកិច្ចខិតខំប្រឹងប្រែងរបស់យើងដើម្បីដោះស្រាយបញ្ហាព្រំដែននេះក្នុងវិធីសន្តិភាពសុទ្ធសាធដោយឡែកទីភ្នាក់ងារសារព័ត៌មានរុស្ស៊ីបានរាយការណ៍ថាទាំងគីស៊ីស្ថាននិងតាជីគីស្ថានបានព្រមព្រៀងគ្នាដកកម្លាំងយោធាបន្ថែមចេញពីព្រំដែនភាគីទាំងពីរក៏បានយល់ព្រមបន្តដោះស្រាយចំនួនព្រំដែននេះដែរបើតាមក្រសួងការបរទេសរបស់ប្រទេស តាជីគីស្ថានបាននិយាយកាលពីថ្ងៃច័ន្ទម្សិលមិញថាគន្លឹះក្នុងការដោះស្រាយចំនួនស្ថិតនៅក្នុងការចរចាដោយបានបញ្ជាក់ឡើងវិញពីជំហររបស់ខ្លួនថាគីស៊ីស្ថានគឺបានជំរុញឲ្យមានចំនួននេះកើតឡើង